มมเอ๋ยสมดองตึ๊กស្រីមួយផងព្រោះផ្ទះបងគ្មានអណ្ដូងទឹកទេប្រលិនខ្ញុំភ័យកុំខឹងបងមុខមិនរីងទេណាដល់ខែប្រាំងអណ្ដូងខ្វាំងទឹកបងជួយស្ដារព្រែកថែមក៏បានណាជីវាមេតាផងបានទេឈប់សិនបាចុងមុនមិនមិនទៅអាយតលេប្រុងគ្មានទេខត់ខាំងទេបងលោកអូនមានបានឹងមិនជាអ្នកត្រុំត្រងសូមប្របងអញចែងសុខគាត់ក៏មកទៅស្រីបើមិនមានសម្រាប់ទេកុំបន្ទោសអូនណាអូនដូនភូមិស្រីមុំសែនត្រជាក់ត្រេភ្លៀងធ្លាក់ខែវស្សាបុប្ផារីសាយបានទេបងកំផងងំតែនឹងស្ដាយបើបានមុខសែនសុខរីករាយនៅក្នុងកាយមួយថ្ងៃច្រើនដងក៏គ្មានណាយឲ្យតែស្រីយល់ព្រមច្រើនដងក៏គ្មានណាយឲ្យតែស្រីយល់ព្រម